នៅក្នុងខែមិថុនាឆ្នាំ ព្រះអង្គបានបន់ស្រន់ថាបើព្រះអង្គបានរួចផុតពីគ្រោះកាចចង្រៃ ព្រះអង្គនឹងសាងភ្នោះដើម្បីតបស្នងសងគុណដល់បារមីព្រះពុទ្ធជាអង្គម្ចាស់ ព្រោះកុំឲ្យមានការរំខានដល់ប្រជារាស្ត្រជាអ្នកស្រែចម្ការដែលកំពុងមមាញឹកក្នុងការបង្កបង្កើនផល កាលនោះមានព្រះគ្រូកែវអ៊ូចព្រះគ្រូជួនណាតព្រះគ្រូហួតតាត តែកាលនោះព្រះគ្រូទាំង 3 អង្គមិនទាន់មានក្រុមងារជាសម្ដេចសង្ឃរាជនៅឡើយ ការសិក្សាពីធម៌ក្នុងព្រះពុទ្ធរយៈពេល 3 ខែពិតជាពុំគ្រប់គ្រាន់ទេគឺគប្បីចំណាយពេលសិក្សានិងសមាធិរយៈពេល 30 ឆ្នាំទើបអាចយល់ដឹងនិងជ្រួតជ្រាបឫសគល់ពិតប្រាកដ នៅធនធានគេមរតករបស់ពុទ្ធសាសនានេះបានប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ក្នុងរយៈពេលខែ ដ៏សំសួនមួយសម្រាប់យកទៅសម្ដែងធម៌ទេសនាប្រចាំសប្តាហ៍នៅចំពោះមុខពុទ្ធបរិស័ទដែលតែងតែចូលមកស្ដាប់យ៉ាងច្រើនកុះករនោះផងដែរ តែខ្លឹមសារអត្ថបទទេសនានោះព្រះអង្គមិនសូវយកតាមគម្ពីរព្រះពុទ្ធសាសនាទាំងដុលនោះទេគឺព្រះអង្គបានបញ្ចេញបញ្ចូលនៅរឿងដំណើរផ្សេងៗដែលទាក់ទិននឹងព្រះពុទ្ធសាសនានៅប្រទេសនានាដូចជាព្រះសង្ឃព្រះពុទ្ធសាសនានៅទីក្រុងទីបេប្រទេសចិនជាដើម រាល់ព្រះរាជសកម្មភាពទាំងអស់របស់ព្រះអង្គតាំងពីការក្រងស្បង់ចីវរការកោចិញ្ចើមការនិមន្តទៅណាមកណាដោយជើងទទេការនិមន្តបិណ្ឌបាតជាមួយព្រះសង្ឃដទៃទៀតនៅក្នុងទីក្រុងធ្វើឲ្យមានការចាប់អារម្មណ៍ទាំងនៅក្នុងនិងក្រៅប្រទេសកាសែតបរទេសជាច្រើនបានចុះផ្សាយរូបថតព្រះអង្គជាព្រះសង្ឃនោះនិងធ្វើអត្ថាធិប្បាយតាមការយល់ឃើញរបស់ពួកគេនៅលើទំព័រកាសែតរៀងៗខ្លួន ស្ដីពីព្រះមហាក្សត្រខ្មែរមួយអង្គបានសាងភ្នោះក្នុងព្រះពុទ្ធបរិស័ទទាំងឡាយនៅក្នុងទ្វីបអាស៊ីមានការភ្ញាក់ផ្អើលនិងរំភើបរីករាយយ៉ាងខ្លាំង ចំណែកប្រជារាស្ត្រខ្មែរនៅទូទាំងប្រទេសក៏កាន់តែបង្ហាញនៅសមានចិត្តជ្រះថ្លានិងគោរពព្រះអង្គខ្លាំងខ្លាជាងមុនទៅទៀតឯពួកប្រជាធិបតេយ្យវិញក៏មិនដើរបញ្ច្រាស់ខ្យល់នេះដែរគឺពួកគេតែងតែនាំគ្នាចូលមកក្រាបថ្វាយបង្គំព្រះមហាក្សត្រនៅក្នុងព្រះវិហារព្រះកែវមរកតដើម្បីស្ដាប់ព្រះអង្គសម្ដែងធម៌ទេសនាជាប់ជាប្រចាំនឹងគេដែរ